អូខេទួស្រីអ្នកខ្ញុំបាទស្វាគមន៍មកកាន់ channel channel gaming មកទៀតអូខេហ្នឹងហើយអញ្ចឹងនឹងដែរយើងត្រឡប់មកវិញជាមួយនឹងវីដេអូក្រាម Mobile Legends នេះដែរហ្នឹងអ្នកខ្ញុំហើយមកនឹងដល់របៀបយកកាត Figment ហ្នឹងអ្នកខ្ញុំអា Figment ពណ៌កៅឈុំអ្នកខ្ញុំក៏ផ្ទៃជឿចិត្ត Like Subscribe channel ខ្ញុំអ្នកមួយផងដាក់រូបកណ្ដោមផងដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តទៅហ្នឹងហើយហើយខ្ញុំអរគុណអ្នកនរខ្លាំងមែនទែនសម្រាប់ការគ្រប់គ្រងនៅវីដេអូរបស់ខ្ញុំម្សិលមិញដែរហ្នឹងអ្នកនរឃើញថាអបរោយើងគ្រប់គ្រងច្រើនហ្នឹងហើយអូខេកាតនេះដែរគឺកាតបើយើងយកទៅទិញស្គីនមកកាតពណ៌ផ្កាឈូកហ្នឹងអ្នកនរខ្ញុំនឹងប្រាប់ពីរបៀបយកកាតហ្នឹងបានផ្សំដែរហ្នឹងអ្នកនរគឺមិនបានឆ្នាំគឺគេដាក់ឲ្យមកតែ5ទេហ្នឹងហើយតោះឥឡូវយើងចូលទៅទាំងអស់នេះជាដំបូងអ្នកអស់នេះត្រូវចូលកន្លែង event ហ្នឹងហើយហើយបើយើងរាប់ពីលើមកគឺទី4ហ្នឹងហើយហើយ event ហ្នឹងក៏ចិត្តចប់ដែរមិនសល់តែ22ម៉ោង22នាទីទៀតទេហ្នឹងហើយគិតចាប់ពីវីដេអូដែលខ្ញុំធ្វើចែកជូនដល់អ្នកអស់នេះហ្នឹងហើយទី1គាត់ដល់ឲ្យយើង log in game ចូលវានឹងទទួលបានអាកាសហ្នឹងមួយហ្នឹងហើយហើយបន្តមកទៀតគេដាក់play ពីម៉ាច់ mod friend in classic rank pro ហ្នឹងហើយចង់និយាយថាគឺឲ្យយើងលេងជាមួយ friend យើងហ្នឹងហើយយើង invite friend យើងលេងវា classic ក៏បានវាផ្លូវមួយក៏បានហើយហ្នឹងវា rank ក៏បានដែរហ្នឹងហើយវាទទួលបាន2យើងលេង2 server ហ្នឹងហើយបន្តមកទៀតគឺនេះវាឲ្យយើង play ពីម៉ាច់ដែរហ្នឹងហើយនិយាយទៅយើងលេងម្នាក់ឯងទេហ្នឹងហើយគឺនិយាយទៅយើងចង់ invite គ្នាយើងមកលេងក៏បានហ្នឹងហើយគឺពីម៉ាច់មកតែពីម៉ាច់ classic gang ប្រហ្នឹងហើយគឺយើង play ពីរដងទៅដើម្បីទទួលបានការហ្នឹងចំនួន2ដែរហ្នឹងហើយហើយខ្ញុំខំតែអស់នឹងយកបានហ្នឹងហើយហើយធ្វើតាមការរៀបរាប់របស់ខ្ញុំទៅនឹងទទួលបានការហ្នឹងចំនួន5ហ្នឹងហើយគឺការហ្នឹងគឺសំខាន់ដែរបើយើងចេះសំយើងនឹងអាចទិញ hero sorry យ៉ាងអាចទិញ skin បានហ្នឹងហើយនេះខ្ញុំកន្លែង skin ហ្នឹងតែខ្ញុំមិនទៅខ្ញុំតំមានតា56គឺខ្ញុំតំទិញ skin Kimmy ដែរទេហ្នឹងហើយនេះគឺ skin Kimmy ខ្ញុំតំទិញមកហ្នឹងខ្ញុំតំទិញskin $5គេ skin normal គេហ្នឹងហើយតែប៉ុណ្្នឹងនេះហើយវីដេអូខ្ញុំលើអត់មានច្រើនទេក៏ភ្លេចអ្នកមកថ្មីមិនតោះមកជួយសាប់ទេជួយសាប់អ្នកមួយដាក់កណ្ដឹងផងហើយអ្នកចាស់ទាំងអ្នកថ្មីទាំងអ្នកចាស់ឃើញបានអ្នកអស់នេះឃើញវីដេអូនេះហើយក៏ផ្លេចជួយជួយ like អ្នកមួយផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូ gameplay ជាបន្តទៀតហ្នឹងហើយហើយបើសិនជាអ្នកអស់នេះមិនតាន់មើលវីដេអូ GTA 5ដែលខ្ញុំផុសមិញទេក៏ផ្លេចចូលទៅមើលម្នាក់មួយជួយ like លើវីដេអូរបស់អ្នកមួយផងហ្នឹងហើយខ្ញុំអរគុណអ្នកអស់នេះសម្រាប់ការតាមដានហ្នឹងហើយអូខេខ្ញុំបាទ channel gamer សូមអរគុណសូមជម្រាបលាអ្នកអស់នេះបាទជួបគ្នានៅវីដេអូក្រោយបាទ